តបងនឹងទៅសួស្រីសាសងសំដីខ្លែងក្តីស្នេហាបើខានឃើញមុខស្មួនក៏ថាទ្រូងបងខ្លោចសាស្ទើរតែសង្ស័យអូនចាំមើលផ្លូវប្រពើជានឹងអត់មានពេលភ្លេចទេមហូបចំណីណៃកាន់តែប្រត់ឡៃបានអ្វីផ្ញើអូនមានទាំងសំពត់រួចមានទាំងអាវមានទាំងព្រៃម្សៅក្រុមតាំងតែងខ្លួនស្បែកជើងកាយចោតផ្ញើស្រីស្រួនពួកគុណរូបអូនគ្រប់ពេលវេលាមិញចំមកជាប្រងចេះមានគំនិតចេះចេះគិតចំពោះសង្សារពីថ្ងៃនេះទៅសប្បាយអស់ចាដូចជាមួយគ្នាលោកគ្រីតៃអើប្រិមិត្តជាទីស្នេហានិងនឹករលឹកពីទីក្រុងហ្វីឡាដែលហ្វៀរដ្ឋប៊ិនស៊ីវញ៉ាសហរដ្ឋអាមេរិកថ្ងៃនេះជាថ្ងៃទី3ឧសភាឆ្នាំ2018ខ្ញុំម៉ៃច័ន្ទសំណុំសូមនាំមកជូននៅវិធីកាត់សម្គាល់មនុស្សពិតនៅក្នុងខ្លួនឯងតើអ្នកស្គាល់មនុស្សពិតនៅក្នុងខ្លួនអ្នកផ្ទាល់ឬទេចូលអ្នកតាមដាននៅចំណុចមួយចំនួនដូចតទៅមួយធំនៅក្នុងខ្លួនអ្នកមានមនុស្សពីរអ្នកឧទាហរណ៍ក្នុងឃ្លាទី1ខ្ញុំភ័យក្នុងឃ្លាទី2ខ្ញុំដឹងថាខ្ញុំភ័យក្នុងឃ្លាទី2នេះតើមានពាក្យខ្ញុំប៉ុន្មានម៉ាត់ពិតជាមានពាក្យខ្ញុំ2ម៉ាត់មែនឬទេឬក៏យើងអាចសន្និដ្ឋានថាមានមនុស្ស2នាក់ឋិតនៅក្នុងខ្លួនយើងមនុស្សម្នាក់ជាមនុស្សពិតម្នាក់ទៀតគឺជាមនុស្សមិនពិតអ្នកទៀតគឺជាមនុស្សខ្លែងបន្លំជាមនុស្សខ្លែងខ្លាយតើអ្នកស្គាល់មនុស្សពិតនិងមនុស្សខ្លែងខ្លាយហើយឬនៅចូលអ្នកស្វែងយល់ជាមួយនឹងខ្ញុំក៏មនុស្សពិតគឺនៅក្នុងចំណុចខ្ញុំដឹងនេះឯងខ្ញុំដឹងគឺជាអ្នកមើលចាត់ខ្លួនឯងតើហេតុអ្វីក៏ខ្ញុំថាខ្ញុំដឹងជាមនុស្សពិតបាទពីព្រោះខ្ញុំដឹងនេះវត្តមានជាប់ជានិច្ចមួយនៅពេលដឹងខ្លួនគឺពេលភ្ញាក់ពីដេករហូតដល់ពេលចូលដេកវិញគឺថាមានខ្ញុំដឹងនៅទីនោះទី2នៅពេលយល់សន្តនៅពេលយល់សន្តក៏មាននៅខ្ញុំដឹងនៅទីនោះដែរ3នៅពេលដេកលក់ស្កប់ស្កល់ក៏មានខ្ញុំដឹងនៅទីនោះដែរពីព្រោះថាពេលព្រឹកឡើងខ្ញុំនិយាយប្រាប់គេថាយប់មិញខ្ញុំដេកស្រួលណាស់ទី4អ្នកនឹករំលឹកឡើងវិញទៅមើលនៅពេលដែលអ្នកអាយុ5ឆ្នាំតើមានខ្ញុំដឹងនៅទីនោះឬទេបាទខ្ញុំដឹងមាននៅទីនោះប៉ិតប្រ
កតណាស់ដល់អ្នកអាយុ10ឆ្នាំក៏ខ្ញុំដឹងមានវត្តមាននៅពេលនោះដែរដល់អ្នកអាយុ15ឆ្នាំក៏មានខ្ញុំដឹងវត្តមាននៅពេលនោះដែរហើយនៅពេលនេះអ្នកកំពុងតែស្ដាប់ខ្ញុំក៏មានខ្ញុំដឹងខ្ញុំដដែលនៅទីនោះដែរនៅទីនេះដែរខ្ញុំដឹងពុំប្រែប្រួលវត្តមានជាប់ជានិច្ចខ្ញុំដឹងនេះជារូបយើងពិតប្រកបបើអ្នកអាចស្គាល់ខ្លួនអ្នកច្បាស់ហើយទៅឈរនៅជារូបពិតទៅឈរជាអ្នកជាមនុស្សពិតនោះអ្នកនឹងចូលទៅដល់ពិភពត្រាស់ដឹងហើយអ្នកបានរួចផុតអំពីទុក្ខសោកសពយ៉ាងនឹងបានជាលទ្ធផលសោយសពជាលទ្ធផលក្រេបជញ្ជក់រសជាតិនៃជីវិតនៅជាតិនេះនេះជាចំហាយជាខ្លឹមសារនៃព្រះនិព្វាននៅក្នុងខ្លួនមនុស្សគ្រប់គ្នាខ្ញុំបាននិយាយជម្រាបជូនអ្នកអំពីមនុស្សពិតហើយចុះមនុស្សคล้ายៗវិញយ៉ាងណាដែរបាទមនុស្សคล้ายៗនៅក្នុងឃ្លាខាងលើគឺនៅត្រង់កន្លែងចំណុចខ្ញុំភ័យគឺមានន័យថាចិត្តនេះវាភ័យពុំមែនរូបអ្នកភ័យទេរូបអ្នកពិតគឺជាអ្នកដឹងដែលកំពុងតែឈរមើលចិត្តភ័យនេះហេតុអ្វីបានជាខ្ញុំភ័យខ្ញុំពាក្យខ្ញុំនេះពុំមែនជាមនុស្សពិតពីព្រោះការភ័យនេះពុំថាថេឡើយមើលចុះពេលមួយក្នុងពេលក្នុងរយៈពេលមួយថ្ងៃចិត្តនេះពុំនៅតែភ័យពេញមួយថ្ងៃនោះទេភ័យផុសឡើងមួយសន្ទុះក៏រលាយបាត់ទៅជំនួសដោយអារម្មណ៍ផ្សេងផ្សេងទៀតដូចជាជំនួសដោយការសង្ស័យជំនួសដោយការស្អប់ឬក៏ជំនួសដោយការខឹងលាក់នឹងលាក់ក្នុងខ្លួនយើងមានមនុស្សคล้ายៗជាច្រើនលេចមកជាបន្តបន្ទាប់កើតរលត់តែអ្នកស្គាល់វាហើយឬនៅម្យ៉ាងទៀតបើភ័យហើយអ្នករុករកជន់ដែលភ័យនោះពុំនោះអ្នកពុំឃើញវាឡើយវាគ្រាន់តែជារូបឧបដឹកនៅក្នុងចិត្តតែប៉ុណ្ណោះនៅក្នុងភាសាអង់គ្លេសគេហៅថា appearance បើសិនជាអ្នកគិតអ្នកកំពុងតែគិតហើយអ្នករុករកជន់ដែលគិតនោះនោះពិតជាអ្នករកគេពុំឃើញឡើយពីព្រោះខ្ញុំគិតនេះគឺគ្រាន់តែជារូបឧបដឹកក្នុងចិត្តតែប៉ុណ្ណោះអភិរិនបានអ្នកខឹងហើយអ្នករុករកជន់ដែលកំពុងតែខឹងនោះអ្នកពិតជារកគេពុំឃើញឡើយពីព្រោះរូបគេគ្រាន់តែជារូបភាពឧបដឹកនៅក្នុងចិត្តតែប៉ុណ្ណោះសូមអ្នកសាកល្បងរកមើលជន់ទាំងនោះតែមើលគឺថាអ្នកពុំអាចនឹងរកឃើញគេឡើយសូមអ្នកសាកល្បង
ៅមើលអ្នកនឹងបានឃើញពីសោកដូចខ្ញុំវាគ្រាន់តែបញ្ចេញរូបមកតែវាពុំពិតឡើយសូមកុំជឿវាឡើយវាបោកប្រាស់យើងជារៀងរហូតតមកឈប់ចាញ់បោកវាទៅឥឡូវនេះខ្ញុំសូមជូននៅបទពិសោធន៍មួយចំនួនទៀតដើម្បីបញ្ជាក់អំពីមនុស្សមិនពិតនេះអតិថិជនខ្ញុំមើលខ្ញុំលឺខ្ញុំធំក្លិនខ្ញុំប៉ះជញ្ជាំងដឹងក្រៀតក្រៀមខ្ញុំភ្លក់ចំណីឆ្ងាញ់បាទពាក្យខ្ញុំទាំងអស់នេះគឺជាញៀនដឹងបូកនឹងសញ្ញាទេក្នុងភាសាអង់គ្លេសគេហៅថា perception or sense of perception គឺយើងដឹងតាមញៀនទាំង5របស់យើងនៅក្នុងឃ្លានេះយើងអាចប្រើថាខ្ញុំដឹងថាខ្ញុំមើលឃើញទេខ្ញុំដឹងថាខ្ញុំឮខ្ញុំដឹងថាខ្ញុំធំក្លិនខ្ញុំដឹងថាខ្ញុំប៉ះជញ្ជាំងខ្ញុំដឹងថាខ្ញុំភ្លក់ចំណីឆ្ងាញ់ឃើញទេអាខ្ញុំទី2ហ្នឹងមិនមែនជាខ្ញុំពិតទេណាខ្ញុំសូមជូនឧទាហរណ៍មួយទៀតខ្ញុំឈឺជើងខ្ញុំចុកពោះខ្ញុំស្ពឹកចង្កេះខ្ញុំរងាខ្ញុំឃ្លានខ្ញុំស្រែកទឹកខ្ញុំឃ្លានខ្ញុំក្តៅខ្លួនខ្ញុំញ័រខ្លួនបាទពាក្យខ្ញុំទាំងអស់នេះគឺតំណាងឲ្យរូបកាយឬក៏តំណាងឲ្យវេទនាលើរូបកាយ Your body or your body sensation យើងអាចតែងឃ្លាថាខ្ញុំដឹងថាខ្ញុំឈឺជើងខ្ញុំដឹងថាខ្ញុំចុកពោះខ្ញុំដឹងថាខ្ញុំស្ពឹកចង្កេះខ្ញុំដឹងថាខ្ញុំរងាខ្ញុំដឹងថាខ្ញុំឃ្លានលក្ខនឹងលក្ខដូច្នេះខ្ញុំទី2នេះពុំមែនជាខ្ញុំពិតប្រាកដឡើយគ្រាន់តែជាពាក្យឧបដឹកនៅក្នុងខ្លួនយើងតែប៉ុណ្ណោះខ្ញុំជួនឧទាហរណ៍មួយទៀតខ្ញុំគិតខ្ញុំពិចារណាខ្ញុំប្រៀបធៀបខ្ញុំទាញសេចក្តីសន្និដ្ឋានខ្ញុំយល់ថារឿងវាដូច្នេះទេខ្ញុំជឿជាក់ខ្ញុំប្រកបក្នុងចិត្តបាទពាក្យខ្ញុំទាំងអស់នេះគឺសុទ្ធតែជាបញ្ញាឬក៏ជាប្រាជ្ញា Your intellect យើងអាចតែងឃ្លាថាខ្ញុំដឹងថាខ្ញុំគិតខ្ញុំដឹងថាខ្ញុំពិចារណាខ្ញុំដឹងថាខ្ញុំប្រៀបធៀបខ្ញុំដឹងថាខ្ញុំទាញការសន្និដ្ឋានខ្ញុំដឹងថាខ្ញុំយល់យ៉ាងនេះឬយ៉ាងនោះដូច្នេះខ្ញុំទី2នេះគឺមិនពិតទេវាគ្រាន់តែជាពាក្យណាពាក្យឧបដឹកឡើងនៅក្នុងចិត្តតែប៉ុណ្ណោះខ្ញុំសូមជូនឧទាហរណ៍មួយទៀតខ្ញុំភ័យខ្ញុំព្រួយខ្ញុំខឹងខ្ញុំបារម្ភខ្ញុំកើតទុក្ខខ្ញុំក្រៀមក្រំខ្ញុំសោកសៅបាទ
ពាក្យខ្ញុំទាំងអស់នេះគឺជាមនោសញ្ចេតនាមនុស្សតែប៉ុណ្ណោះ your emotion យើងអាចប្រើឃ្លាមួយថាខ្ញុំដឹងថាខ្ញុំភ័យខ្ញុំដឹងថាខ្ញុំព្រួយខ្ញុំដឹងថាខ្ញុំខឹងខ្ញុំដឹងថាខ្ញុំបារម្ភខ្ញុំដឹងថាខ្ញុំកើតទុក្ខខ្ញុំដឹងថាខ្ញុំក្រៀមក្រំខ្ញុំដឹងថាខ្ញុំសោកស្ដាយឃើញទេខ្ញុំទី2នេះមិនពុំមែនជាខ្ញុំពិតទេវាជាកម្មវត្ថុរបស់ខ្ញុំដឹងឃើញណាទាំងអស់នឹងសុទ្ធតែជាកម្មវត្ថុរបស់ខ្ញុំដឹងខ្ញុំដឹងជាប្រធានខ្ញុំដឹងជាប្រធានចំណែកឯខ្ញុំភ័យខ្ញុំព្រួយគឺសុទ្ធតែជាកម្មវត្ថុខ្ញុំនេះពុំពិតឡើយដូច្នេះខ្ញុំទាំងឡាយណាដែលជាញៀនដែលជាញៀនខ្ញុំទាំងឡាយណាដែលជាកាយខ្ញុំទាំងឡាយណាដែលតំណាងឲ្យប្រាជ្ញាតំណាងឲ្យបញ្ញាខ្ញុំទាំងឡាយណាតំណាងឲ្យមនោសញ្ចេតនាណាខ្ញុំទាំងនោះពុំមែនជារូបយើងពិតទេវាគ្រាន់តែខ្លែងបន្លំយើងតែប៉ុណ្ណោះសូមយើងចេញឲ្យផុតអំពីខ្ញុំខ្លែងបន្លំនេះទៅឈរជាខ្ញុំពិតទៅបាទឥឡូវនេះខ្ញុំបានបញ្ជាក់ជូនច្បាស់ហើយអំពីមនុស្សពិតនិងមនុស្សមិនពិតដែលនៅក្នុងខ្លួនឥឡូវខ្ញុំចូលមកចំណុចទី2ចូលអ្នកទៅឈររឿយរឿយជាមនុស្សពិតពោលគឺទៅឈរជាអ្នកដឹងនេះឯងគឺជាអ្នកឈរមើលញៀនគឺជាអ្នកឈរមើលកាយគឺជាអ្នកឈរមើលប្រាជ្ញាខ្លួនឯងគឺជាអ្នកឈរមើលអារម្មណ៍ខ្លួនឯងគឺជាអ្នកឈរមើលមនោសញ្ចេតនាខ្លួនឯងរបៀបឈរមើលខ្លួនឯងនោះដោយធ្វើដូចម្តេចឧបមាថាខ្ញុំឈ្មោះសំណុំដូច្នេះខ្ញុំគ្រាន់តែប្រើនៃឈ្មោះខ្លួនឯងនិយាយខ្សឹបខ្សឹបថានោះនោះសំណុំគេកំពុងតែឮបាទនេះគឺជាញៀននោះនោះសំណុំគេកំពុងតែគេកំពុងតែឃើញហើយនេះគឺជាញៀនទាំង5នោះនោះសំណុំគេកំពុងតែដើរហើយនេះជារូបកាយនោះនោះសំណុំគេឃ្លានហើយនេះជារូបកាយនោះនោះសំណុំគេកំពុងឈឺជើងហើយនេះជាវេទនាលើរូបកាយនោះនោះសំណុំគេរមាស់ហើយនេះជាវេទនាលើរូបកាយនោះនោះសំណុំគេគិតស្មុគស្មាញហើយនេះគឺជាបញ្ញានោះនោះសំណុំគេបារម្ភហើយនេះគឺជាមនោសញ្ចេតនានោះនោះសំណុំគេព្រួយហើយនេះគឺជាមនោសញ្ចេតនានោះនោះសំណុំគេកើតទុក្ខហើយនេះគឺជាមនោសញ្ចេតនានោះនោះសំណុំគេស្រមៃឃើញហើយនេះគឺជាអារម្មណ៍ណាធ្វើដូច្នេះបានមានន័យថាអ្នកកំពុងតែតាមដានមើលសកម្មភាពមនុស្សមិនពិតអ្នកហាត់បំបែកខ្លួនអ្នកពីមនុស្សមិនពិត
ណាមកឈរជាមនុស្សពិតអ្នកនឹងបានទៅឈរនៅតំបន់ត្រាស់ដឹងអ្នកនឹងបានរួចរំដោះអំពីទុក្ខព្រួយក្នុងជីវិតសពយ៉ាងអ្នកនឹងបានជួបមនុស្សពិតនៅក្នុងខ្លួនផ្ទាល់ហើយសោយសុខជាប់ជានិច្ចក្នុងលោកជាមនុស្សនេះសូមហាត់បំបែកខ្លួនអ្នកជាមនុស្សពិតសូមអ្នកហាត់បំបែកខ្លួនពីមនុស្សคล้ายๆមកឈរជាមនុស្សពិតនេះជាលំហាត់ប្រចាំថ្ងៃរាល់ពេលបើអ្នកអាចធ្វើដូច្នេះបានគឺអ្នកនឹងបានរួចផុតអំពីទុក្ខព្រួយសពយ៉ាងនៅក្នុងជីវិតហើយអ្នកនឹងបានទទួលសោយសុខនៅក្នុងជួនៅក្នុងជីវិតនេះនេះគឺជាតំបន់ព្រះនិព្វាននេះគឺជាតំណាងឲ្យមនុស្សត្រាស់ដឹងនេះឯងប្រិយមិត្តជាទីស្នេហានិងនឹករលឹកសូមអ្នកទាំងអស់គ្នាបានឆ្លងកាត់ផុតអំពីអវិជ្ជាទៅជួបនឹងសច្ចធម៌សូមអ្នកឆ្លងផុតអំពីភាពខ្មៅងងឹតទៅជួបនឹងពន្លឺបារមីជួបនឹងសុភមង្គលបរមសុខសូមអ្នកឆ្លងផុតអំពីវាលវត្តសង្សារកើតស្លាប់ទៅជួបនឹងព្រះនិព្វានជាទីរំលត់ផុតទុក្ខទាំងពួងសូមអរគុណនិងជម្រាបលាបងនឹងទៅសួស្រីសាសរសំដីខ្លែងក្តីស្នេហាបាខានឃើញមុខសួនកត់ថាព្រោះមកក្លោតសាស្ទើតែសង្ស័យអូនចាំមើលផ្លូវប្រពើជានឹងអត់មានពេលភ្លេចទេមកហូបចំណីណៃកាន់តែមុខសារងសតថ្មីចំណែកប្រថ្លៃបានអ្វីផ្ញើអូនមានទាំងសម្ពុតរួចមានទាំងអាលមានទាំងព្រៃមសាលរងតាំងតែខ្លួនស្បែកជើងកាយចោតផ្ញើស្រីស្មួនពួកគុណរូបអូនគ្រប់ពេលវេលាជាប្រងចេះមានគំនិតចែងគូចេះគិតចំពោះសង្សារពីថ្ងៃនេះទៅសប្បាយអស់ចាដូចជាមួយគ្នាលោកគ្រីស្ទអើយបងនឹងទៅសួស្រីសាសរសំដីខ្លែងក្តីស្នេហា
បើខានឃើញមុខសួនប៉ុនថាទ្រូងបងខ្លោចសាស្ទើរតែសង្ស័យទាំងសំពុតរួចមានទាំងអើមានទាំងព្រេមសើក្រំតាំងតែងក្លួនស្បែកជើងកែងចោតបញ្ញាស្រីស្មួនគប់គុណរូបអូនគ្រប់ពេលវេលានិងចំមកជាប្រងចេះមានគុណនិនចេះគូចេះគិតចំពោះសង្សារពីថ្ងៃនេះទៅសប្បាយអស់ចាជាមួយគ្នាលុំជ្រៀតស្័យអើ